ខេត្តកោះចេះវិញម្ដងគឺតាក់ទងទៅនឹងក្រមមន្ត្រីកម្មគនត្រូលនៃខេត្តនេះចូលធ្វើតេស្តតំណែងបរិភពនៅក្នុងស្រុកសម្បូរក្រមមន្ត្រីសាខាកម្មគនត្រូលខេត្តក្រចេះដែលមានការសម្របសម្រួលពីលោកសុំស៊ីណាមិនប្រធានមន្ទីរពាណិជ្ជកម្មខេត្តកាលពីថ្ងៃទី5តុលាម្សិលមិញបានចុះប្រតិបត្តិការឆែកឆេររោគទំនិញបរិភោគដែលខូចគុណភាពនៅលើទីផ្សារនៅក្នុងស្រុកសម្បូរជាលទ្ធផលបានរកឃើញថានៅទីផ្សារស្រុកសម្បូររាល់មុខទំនិញចំណីអាហារដែលក្រុមអាជីវករដាក់តាំងលក់នៅមានការបរិឆេទខ្ពស់និងចំណីអាហារមួយចំនួនទៀតមិនមានផ្ទុកនៅសារធាតុពុលដែលធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពអ្នកទិញឬក៏យកទៅប្រើប្រាស់និងបរិភោគតែក៏មានការរកឃើញផងដែរថាមានអាជីវករខ្លះបានលក់អំបិលមិនមានជាតិអ៊ីយ៉ូតប៉ុន្តែក៏បានទទួលការណែនាំពីក្រមមន្ត្រីឲ្យដែរលោកវណ្ណរិទ្ធប្រធានចានុប្រធានកម្មគនត្រូលប្រចាំសាខាខេត្តក្រចេះបានបញ្ជាក់ថាក្រមលោកនឹងចុះត្រួតពិនិត្យតំណែងនៅលើទីផ្សារនៅក្នុងខេត្តឲ្យដូចជាភ្លៀងរលឹមដើម្បីពង្រឹងគុណភាពសន្តិសុខសុវត្ថិភាពចំណីអាហារទន្ទឹមគ្នាលោកក៏បានបញ្ជាក់ផងដែរថាការចុះត្រួតពិនិត្យនេះគឺមន្ត្រីបានយកឧបករណ៍ទៅធ្វើតេស្តជាក់ស្ដែងនៅលើទីផ្សារឲ្យបងប្អូនទាំងអស់បានឃើញនិងបង្កើនទំនុកចិត្តដល់អ្នកប្រើប្រាស់ជៀសវាងជឿពាក្យចចាមអារ៉ាមថារាល់តំណែងដែលដាក់តាំងលក់នៅលើទីផ្សារសុទ្ធសឹងតែលាយសារធាតុគីមីនិងខូចគុណភាពក្នុងស្ថានភាពបែបនេះប្រសិនបើជំនាញកម្មគនត្រូលចុះពិនិត្យធ្វើការតេស្តរកឃើញផលិតផលនៅលើទីផ្សារនោះខូចគុណភាពនិងមានផ្ទុកនៅសារធាតុគីមីធ្វើឲ្យប៉ះពាល់ដល់សុខភាពខាងជំនាញនឹងធ្វើការរកអស់យកទៅកំទេចចោលភ្លាមចំណែកម្ចាស់នឹងត្រូវបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការបន្តទៅតាមនីតិវិធីបាននេះគឺជាព័ត៌មានពាក់ព័ន្ធទៅនឹងអាជ្ញាធរកម្មគនត្រូលដែលជាអាជ្ញាធរមានសមត្ថកិច្ចនៅក្នុងការចុះត្រួតពិនិត្យនៅរាល់ទំនិញដែលខូចគុណភាពឬក៏ទំនិញដែលមានការប៉ះពាល់ដល់សុខភាពរបស់ប្រជាពលរដ្ឋជាក់ស្ដែងដោយអាជ្ញាធរកម្មគនត្រូលនៅឯស្រុកឆ្លងនៅខេត្តក្រចេះហើយសង្ឃឹមថានឹងមានការចុះត្រួតពិនិត្យដោយភ្លៀងរលឹមដោយតែការលើកឡើងរបស់មន្ត្រីកម្មគនត្រូលហើយជាពិសេសក៏សង្ឃឹមថានឹងមានការត្រួតពិនិត្យទៅតាមច្រកព្រំដែនផងដែរព្រោះថាជីវករខ្លះគាត់លូដោក្នុងផ្សារគាត់ពេលខ្លះគាត់បានដឹងទេថាតំណែងនឹងវាខូចគុណភាពឬក៏យ៉ាងម៉េចយ៉ាងណាក៏ដោយក៏ត្រូវតែមានការត្រួតពិនិត្យទាំងអស់វាជាជំនាញរបស់មន្ត្រីកម្មគនត្រូលតែជាថាជំនាញណាហើយក៏មានការសហការពីខាងអាជ្ញាធរផងដែរដើម្បីចូលរួមទប់ស្កាត់នៅរាល់តំណែងចំណីអាហារបរិភោគដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់ប្រជាពលរដ្ឋហើយលោកមុខប្រឡោកដែលជាភ្នាក់ងាររបស់យើងនៅកាចេះហ្នឹងគាត់នឹងធ្វើបច្ចុប្បន្នភាពព័ត៌មានបន្តទៀតបើសិនជាមានករណីថាមានតំណែងខូចគុណភាពឬក៏មានសារធាតុគីមីអីផ្សេងផ្សេងណាហើយយើងក៏នៅតែបន្តផ្សព្វផ្សាយដែរនៅក្នុងនាមជាអ្នកសារព័ត៌មានផ្សព្វផ្សាយទាំងពេលកំពុងចោះវិធានការរបស់អាជ្ញាធរហើយយើងផ្សព្វផ្សាយទាំងពេលដែលមានបញ្ហាណាមួយដែលកើតឡើងដោយសារតែរឿងចំណីអាហារនេះបាទចា៎